នៅក្នុងដំណើរសាច់រឿងរបស់លោកសេដ្ឋីអនាថាបិណ្ឌតាមពិតទៅឈ្មោះរបស់អនាថាបិណ្ឌគឺមិនមែនឈ្មោះគាត់ដើមអញ្ចឹងទេញោមតើឈ្មោះរបស់គាត់គឺពីដើមឈ្មោះថាសុតតៈអានឹងឈ្មោះគាត់ណាញោមសុតតៈសដសរោតតជើងតសុតតៈហើយគាត់កូនរបស់សទ្ធិមួយរូបឈ្មោះសុមនៈសទ្ធិសុតតៈនឹងកូនរបស់សទ្ធិមួយរូបឈ្មោះថាសុមនៈសទ្ធិនៅនឹងទឹកដីនៃក្រុងសាវត្ថីមានណាស់ញោមទ្រព្យសម្បត្តិអីមានស្ដុកស្ដំតែមានស្ដុកស្ដំប៉ុន្តែអំណាចនៃបុណ្យរបស់លោកសទ្ធិអនាថបណ្ឌិកៈនឹងគាត់បំពេញតាំងអំពីជាតិមុនមុនមកជាពិសេសនៅក្នុងដំណើររឿងមួយដែលពោលនៅក្នុងប្រវត្តិរបស់គាត់កាលពីព្រះសម្មាសម្ពុទ្ធពនាមបត្តមុត្តរៈសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់បដិស្ថានឡើងក្នុងលោកកាលនោះយើងរាប់ពីត្រឹមនេះបើត្រឹមកាត់យើងនេះទៅទៅក្រោយចំនួន100000កាត់ទៅក្រោយ100000កាត់នឹងមានពុទ្ធមួយព្រះអង្គព្រះនាមថាបត្តមុត្តរៈលោកសេដ្ឋីនឹងឯងបានទៅកើតជាកូនមហាសាលមានទ្រព្យសម្បត្តិមួយរូបនៅនឹងនគរហង្សវតីពេលដែលព្រះសម្មាសម្ពុទ្ធបត្តមុត្តរៈព្រះអង្គសម្ដែងធម៌ឃើញឧបាសកឧបាសិកាមនុស្សម្នាទាំងឡាយគេទៅស្ដាប់ធម៌គេទៅគោរពបដិបត្តិក្នុងព្រះធម៌ក៏កើតសេចក្តីជ្រះថ្លាទៅស្ដាប់គេដែរញោមសទ្ធិកាលនោះអតីតជាតិរបស់លោកហ្នឹងញោមញាតិញោមទៅស្ដាប់យល់ដែរយល់យល់ស្មានមិនដឹងទេអត់មានទេធទេទេរឿងទេយល់យល់មិនដឹងទេទៅហើយដល់ម៉ោងអេវ៉ាំងហើយអញ្ចឹងគាត់នឹងគាត់ទៅស្ដាប់ធដោយសេចក្តីជ្រះថ្លារបស់គាត់ក្រោយពេលដែលបានស្ដាប់ចប់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបត្តមុត្តរៈនឹងក៏ប្រកាសតែងតាំងភិក្ខុកដាលភិក្ខុសង្ឃទាំងឡាយតែងតាំងលោកសទ្ធិមួយរូបឧបាសកមួយរូបហ្នឹងកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងជាអ្នកឲ្យទានតើហ្នឹងឯងតែងតាំងឧបាសកមួយរូបហ្នឹងគឺកំពូលលើឧបាសកទាំងឡាយផ្នែកខាងឲ្យទានក្នុងសាសនាតថាគតនេះកាលនោះតួអង្គរបស់អនាថបិណ្ឌហ្នឹងគាត់ឃើញឧបាសកហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែងតាំងអញ្ចឹងនឹកឃើញចង់បានតំណែងហ្នឹងញោមតែនឹកឃើញចង់បានតំណែងហ្នឹងមិនដឹងជាធ្វើយ៉ាងម៉េចចប់ពធទេសនាក៏ចូលទៅរតនានិមន្តព្រះសម្មាសម្ពុទ្ធបបិទ្ធព្រះអង្គដល់ចម្រើនវេលាថ្ងៃស្អែកនេះខ្ញុំព្រះអង្គសូមរតនានិមន្តព្រះអង្គព្រមទាំងព្រះភិក្ខុសង្ឃដើម្បីបានឱកាសខ្ញុំព្រះអង្គបំពេញទៀននៅនឹងផ្ទះខ្ញុំព្រះអង្គផងអ្នកអរតនានិមន្តព្រះអង្គអញ្ចឹងឯងខ្ញុំព្រះអង្គក៏ទទួលដោយតណ្ហៃភាពអញ្ញោមបាននិមន្តព្រះបានអនឹងព្រះគង់នៅឯនិមន្តព្រះបានអរទេញ្ញោមបើសិនញោមវិញអរដែរតើអរណាស់មិនត្រូវភ័យទេព្រោះបន់ណាញោម
គាត់ទៅដល់ផ្ទះរៀបចំភូមិគ្រឹះរបស់គាត់ផ្ទះសំបែងរបស់គាត់នឹងដោយសប្បាយក្នុងចិត្តញញឹមញញែមក្នុងចិត្តរហូតដល់ទៅព្រះសម្មាសម្ពុទ្ធវេលាស្អែកព្រលឹមឡើងក៏ព្រះអង្គទ្រង់ធ្វើពុទ្ធដំណើរពុទ្ធដំណើរគឺការយាងរបស់ព្រះពុទ្ធដំណើរព្រះអង្គល្អគួរជាទីជ្រះថ្លាដោយដំណើរតម្រៃអញ្ចឹងញោមមិនលឿនបើមួយមួយមិនដោយដំណើរតម្រៃនឹងតាមព្រះអធិកថាលោកពន្យល់មកហ្នឹងគឺអញ្ចឹងដំណើរព្រះអង្គហ្នឹងគឺមួយមួយទៅដល់ផ្ទះរបស់លោកសេដ្ឋីអ្នកមានទ្រព្យសម្បត្តិហ្នឹងក៏លោកប្រគេនទានចំពោះព្រះសម្មាសម្ពុទ្ធហើយពេលដែលប្រគេនចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃហើយក៏តាំងចិត្តប្រាថ្នាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គបានធ្វើទាននេះខ្ញុំព្រះអង្គមិនប្រាថ្នាឲ្យមានរូបស្អាតទេខ្ញុំព្រះអង្គមិនប្រាថ្នាដើម្បីឲ្យមានទ្រព្យសម្បត្តិនិងច្រើនស្ដុកស្ដម្ភទេហើយខ្ញុំព្រះអង្គក៏មិនប្រាថ្នាដើម្បីទៅកាន់ទីណាកន្លែងណាដែរបបិទ្ធព្រះអង្គគឺសេចក្តីប្រាថ្នារបស់ខ្ញុំព្រះអង្គចង់ឲ្យថ្ងៃក្រោយទៅជួបព្រះសម្មាសម្ពុទ្ធមួយព្រះអង្គហើយព្រះអង្គតែងតាំងខ្ញុំព្រះអង្គដូចថ្ងៃមុនដែលព្រះអង្គតែងតាំងឧបាសករូបនោះកំពូលលើឧបាសកទាំងឡាយផ្នែកខាងឲ្យទានអញ្ចឹងខ្ញុំព្រះអង្គប្រាថ្នាសូមឲ្យកើតជាតិណាណាបានជាកំពូលលើឧបាសកទាំងឡាយផ្នែកខាងការឲ្យទានព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គប្រមាលមើលប្រមាលមើលមកកាលអនាគតឃើញសេចក្តីប្រាថ្នានឹងបានសម្រេចរបស់គាត់មែនហើយក៏ប្រាប់ដល់លោកសេដ្ឋីនឹងកាលនោះថាមនាលឧបាសកសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចនៅសល់ចំនួន 100,000 កាប់ទៀតគឺរាប់ពីនេះទៅចំនួន 100,000 កាប់ទៀតសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចហើយអស់ញាតិញោមញាតិញោមអើយអត់អីទេបាទអស់បានឮថាសេចក្តីប្រាថ្នារបស់ខ្លួននឹងបានសម្រេចនៅ 100,000 កាប់ទៀតនឹងសប្បាយចិត្តសប្បាយត្រង់ដែរថាខ្ញុំនឹងបានហើយនៅ 100,000 កាប់ទៀតជួបប្រពន្ធម្ដងនឹងតែងតាំងខ្ញុំជួបព្រះសមណគោតមបរមគ្រូខំលះបង់ខំបំពេញទានរហូតពីមជាតិទៅមជាតិនឹងតែងតែស្លាប់ទៅមនុស្សចេញពីមនុស្សទៅទេវតាចេញពីទេវតាមកមនុស្សចេញពីមនុស្សទៅទេវតារហូតមកដល់ពុទ្ធកាលហ្នឹងក្នុងសាសនាពុទ្ធសមណគោតមបរមគ្រូនៃយើងនេះគាត់ហ្នឹងក៏បានបង្កើតនៅក្រុងសាវត្ថីញោមគឺកូនរបស់លោកសុមនៈសេដ្ឋីនៅនឹងនគរសាវត្ថីកើតមកមាតាបិតាហ្នឹងក៏រីកចម្រើនសុបាយមានសុភមង្គលក្នុងគ្រួសារបានកូននឹងមកមួយដូចបានកំណប់ទ្រព្យអីមកអញ្ចឹងណាញោមតែដូចបានកំណប់ទ្រព្យអត់ទាស់គ្នាមិនឆ្លោះគ្នាមិនប្រកែកគ្នាមិនដែរចេះជេរប្តីជេរប្រពន្ធទៅវិញទៅមកក្នុងគ្រួសារមកអំពីកូននឹងគឺជាអ្នកដែលសម្បូរបុណ្យដែលបានមកចាប់កំណើតនឹងកូនដែលសម្បូរបុណ្យតែដាក់ឈ្មោះកូនថាសុតតៈសុតតៈហ្នឹងបានន័យថាអ្នកអ
ឲ្យសេចក្តីសុខឈ្មោះសតតៈហ្នឹងណាញោមទៀតញោមស្ដាប់យល់ទេនឹងសតតៈមិញថាម៉េចមើលអ្នកយល់សតតៈមិញថាម៉េចបាទអ្នកឲ្យនៅសេចក្តីសុខបាទអ្នកឲ្យនៅសេចក្តីសុខគឺឈ្មោះថាសតតៈហេតុអីបានគាត់ឈ្មោះថាអ្នកឲ្យនៅសេចក្តីសុខពីព្រោះពេលដែលគាត់ប្រសូតមកម្ដាយឪពុកមាតាបិតាដូចជាសពម្នាក់សេដ្ឋីអីហ្នឹងបាននៅគ្រឿងបរិខាគ្រឿងបណ្ដាការពីសេដ្ឋីដតេដតេហ្នឹងច្រើនណាស់គេគោរពគេរុកគេគោរពគេរាប់អានគេស្រឡាញ់អញ្ចឹងពេលដែលសតតៈនឹងកើតមកនោះគឺគេនាំត្រាប់ហ្នឹងមកឲ្យឪពុកហ្នឹងទៅហ្មងខ្ញុំដឹងអត់មែនអានេះដូចយើងសពថ្ងៃអញ្ចឹងកំណើតកូនខ្លះនាំមកសុកសុកណាញោមកំណើតកូនខ្លះអត់សុកអត់ទៅហ្មងឈឺរហូតទៅហ្មងបើឈឺរហូតញ៉ៃមកកូនណាឲ្យសុកតាចាក់កទុយលេងនោះក៏ត្រូវដែរតែកំណើតកូនណាឲ្យសុកតាចាក់កទុយលេងក៏តែត្រូវដែរទៅសុកចឹងហើយទៅបានដាក់ឈ្មោះថាសុតតតប្រែជាភាសាខ្មែរថាអ្នកឲ្យនៅសេចក្តីសុខបាទនេះតែអ្នកឲ្យសេចក្តីសុខដល់គ្រួសារអញ្ចឹងគ្រួសារសុខសុម្នាក់សទ្ធិប្រពន្ធបោះសុម្នាក់សទ្ធិសំបីតែព្រះរាជាក៏ស្រឡាញ់ក៏គោរពរាប់អាននៅតកោរបស់សុម្នាក់សទ្ធិនឹងដែរបាទដែលឡៃចរិតរបស់សុម្នាក់សទ្ធិនិងចរិតរបស់សុតតតរៀងខុសគ្នាបន្តិចសុម្នាក់សទ្ធិគាត់អនុគ្រោះគាត់ធ្វើទានដែរប៉ុន្តែមិនមែនធ្វើដោយកូនទេបើសតតៈជាកូនក៏ធ្វើទានធ្វើទាំងអស់នរណាមកសុំក៏ឲ្យនរណាមកសុំក៏ឲ្យមានមាសឲ្យមាសមានប្រាក់ឲ្យប្រាក់មានខោអាវឲ្យខោអាវមានដុំបាយឲ្យដុំបាយតែឲ្យទាំងអស់ញោមប៉ុន្តែគាត់នឹងគឺរវាងពេលនៃការឲ្យទានរបស់គាត់គាត់ភ័យរឿងឲ្យទានទៅគេទៅខ្លាចគេនឹងគេមិនពេញចិត្តទានឯងណែធ្វើទាននេះជាភ័យតិចឲ្យទៅគេមិនពេញចិត្តទៅណោះតិចគេមិនរីករាយនឹងទានឯងទៅតែឯងឲ្យតិចគេមិនសោមមណោះជាមួយនឹងទានឯងទៅណោះចិត្តភ័យចាស់ប៉ុន្តែអ្នកក្រណាអ្នកលំបាកណាឲ្យតែមកសុំដំបាយក៏ឲ្យដែរជាពិសេសបាយទឹកនឹងប្រកែរឿងឲ្យគេតើបានពពួកអ្នកក្រកាលនោះអ្នកសុំទាននឹងគេប្រាប់គ្នាមួយម៉ាត់តគ្នាណាយើងទៅផ្ទះលោកសុតតៈទៅលោកសេដ្ឋីសុតតៈនឹងគាត់ធ្វើទានណាអ្នកក្រអ្នកលំបាកអ្នកកំសត់ណាមកសុំឲ្យទាំងអស់អត់បាយសុំបានបាយទៀតឲ្យទាំងអស់ហើយបើជនអណាថាគ្មានផ្ទះគ្មានសំបែងអីនៅទីនោះគឺចូលទៅកាន់គាត់នឹងគាត់ឲ្យបាយឲ្យទឹកអីនឹងទទួលដូចជាភ្ញៀវចាស់មិនគិតថាអ្នកសុំទានទេហ្នឹងអណាថាបាត់ណាញោមញាតិញោមញាតិញោមអណាថាបិណ្ឌហ្នឹងគាត់ឲ្យហ្នឹងគឺអត់មានប្រកាសទេក្រោយមកទៅបានគេដូរឈ្មោះគាត់គេលែងហៅគាត់សតតៈអ្នកឲ្យសេចក្តីសុខទៀតគេហៅគាត់ថាអណាថាបណ្ឌិកៈប្រែថាអ្នកឲ្យដំបាយដល់ជនអណាថា
ពួកគាត់ធ្វើជាមួយនឹងអ្នកជនអនាខានឹងច្រើនចឹងគេហៅឈ្មោះគាត់អញ្ចឹងដូចមនុស្សយើងសពថ្ងៃហ្នឹងបើនរណាមានមេត្តាច្រើនគេហៅលោកយាយមេត្តាអ្នកណារុះរាយខ្លាំងគេហៅលោកយាយរុះរាយអ្នកណាមុខកញ្ញើខ្លាំងគេហៅលោកយាយកញ្ញើអ្នកណាកំណាញ់ខ្លាំងគេហៅលោកយាយកំណាញ់អ្នកណាចិត្តល្អខ្លាំងគេថាលោកចិត្តល្អលោកសពបរោះឃើញទេញោមគេហៅចឹងឯងចឹងលោកសេដ្ឋីហ្នឹងគេដូរសោតតៈចេញគេហៅគាត់ថាអនាថាបណ្ឌិកៈដោយសារគាត់ឲ្យដំបាយទៅដល់អនាថាហ្នឹងអត់រើសមុខទេក្រោយមកគាត់បានមានភរិយាភរិយារបស់សត្វតតនឹងរបស់អនាថាបណ្ឌិកៈនឹងញោមភរិយារបស់គាត់ឈ្មោះថាបញ្ញៈលក្ខិណាទេវីបញ្ញៈលក្ខិណាទេវីនឹងភរិយារបស់គាត់តិញញោមអ្នកធ្លាប់ស្ដាប់ធម៌ដងនឹងអត់ដឹងទៅទេសនាលោកទេសពេកហើយអនាថាបណ្ឌិតតិសួរប្រពន្ធគាត់ឈ្មោះអីតិអត់ដឹងញោមនាងនឹងគឺជាអ្នកសម្បូរបុណ្យដែរញោមបញ្ញានឹងប្រែមកតបុនលក្ខណៈនឹងអ្នកដែលមានលក្ខណៈអ្នកមានចរិតបុនតបងចរិតបុនចរិតបុនចរិតកម្មិច្ញាញោមដឹងដែរចរិតបុនចរិតកាចមែនញោមចរិតបុនស្លូតអញ្ចឹងហ៎ចរិតបុនដោយថាឃើញរោងបុនឃើញលោកទេឃើញអីអញ្ចឹងយើងដើរទៅមកកាត់អត់ចូលស្ដាប់លោកទេអញ្ចឹងចរិតបុនទេអត់ទេហ៎នឹងចរិតបុនគឺឃើញបុនគេចូលរោបុនដើរដើរទៅចំពេលគេថ្វាយអង្គមព្រះអូខ្ញុំម៉ែគេចូលគេសិននិតិបិសោភៈកវិរហੰសម្មាសម្ពុទ្ធោថ្វាយអង្គមគេទៅយើងមកបន់មកបន់នឹងតែមកបានបន់នឹងមកអញ្ចឹងចរិតបន់អញ្ចឹងស្ដាប់គេមីក្រូលឺថាម៉េចហើយបើមីក្រូគេលឺថាអតិបិសោភៈកវិរុទ្ធកុំឲ្យគេយកប៉ុននឹងអស់សុកចិត្តមកដណ្ដើមប៉ុនពីគេយកទៅអាហ្នឹងគេហៅចរិតប៉ុនណាញោមតែបើមកបលំបកៅបលំបកៅបលំបកៅអត់បានធ្វើអីទេអត់បានប៉ុនអីទេហើយបើមកលឺគេសំសិលអូកាសមយ៉ាងបន្តេវិសុងវិសុងរកខណតាយរូតអូគេសំសិលហើយរូតរូតទៅចិត្តគេហើយតិចទៀតលោកឲ្យសិលហ่ะពុទ្ធានសរណង្កេឆាមិគុយដាក់បត់ជើងស្បែកមកពុទ្ធានគេអញ្ចឹងទៅហើយបានសិលគេហើយសំសិលនឹងបានប៉ុនទេបានបានហើយនៅនឹងចរិតប៉ុនឬចរិតបាបចរិតប៉ុនឃើញទេញោមគឺឲ្យតែឃើញគេអង្គុយសំសិលឬមីក្រូមកគឺរត់ចូលតាសម័យព្រះនឹងគឺមិនមែនមាននរណាគេវាយប្រូក្រាមហៅទេណាញោមអត់មានទេសម័យព្រះបានអីវាយបកកុំព្យូទ័រអត់មានផងសម័យនោះតោះសរសេរមានណាគេទៅអង្គុយសរសេរកម្មវិធីបនតៈខេណានុបទានខ្ញុំអនាថាបណ្ឌិកសេដ្ឋីសូមអញ្ជើញបរិស័ទអត់មានទេប៉ុន្តែនៅវត្តចេតពុននោះគឺបរិបូរដោយមនុស្សទាំងព្រឹកទាំងល្ងាចសត្វមនុស្សញោមមិនក៏គេទៅច្រើនទៅអីម្លេះណោះមកអំពីគេចរិតប៉ុនគេចូលចិត្តទៅរកប៉ុនបើតែបើចរិតបាបបាបលក្ខណៈចរិតលក្ខណៈមនុស្សបាបអញ្ចេះបើឃើញប៉ុនអញ្ចឹងគេមិនចូលចិត្តទេអូតែយាយពៀនីអាចារ្យពៀនីកាន់មីក្រូឬហិឬហោកនឹងប៉ុនណាអញ្ចឹងកុំចាំបាក់ក្ដੂੰចាំមកនេះឃើញទេញោមអ
ឃើញគេអង្គុយជុំជុំគេស្ដាប់លោកទេហើយអញ្ចឹងកុំទៅចាំអង្គុយលេងបៀចាំចូលអាហ្នឹងចរិតប៉ុនទេអត់ទេចរិតអីនោះចរិតបាបអើតើបើសិនតែឃើញគេអង្គុយជុំជុំគេគេនិយាយពីធពីអាយ៉ាងម៉េចទៅនោះអង្គរបស់សិល5ហ្នឹងបានណាម៉េចទៅនោះចុះបានណោអាម៉េចបានណសញ្ញតាហ្នឹងអាម៉េចទៅនោះចេះសួរហើយចាអ្នកចរិតបាបឬគេសួរចឹងអត់ទេអត់ទៅចិត្តទេប៉ុន្តែបើគេនិយាយដាស់អឺអឺអាហ្នឹងអាអាត្រូវហើយអឺអាហ្នឹងចរិតបាបចូលទៅចិត្តទេដាក់ទៅជៀកនៅក្បែរចឹងទៅមកជឿមជឿជឿទេជឿឃើញទេញោមអញ្ចឹងអ្នកចរិតបនបញ្ញាលក្ខណាទេវីនេះគឺពោពេញដោយបនដែរប្រកែរឿងចាត់ចែងបនហ្នឹងឯងញោមណែនៅជាមួយគ្នាជាមួយនឹងសតតឬជាមួយនឹងអនាថបណ្ឌិកសិទ្ធិហ្នឹងទៅបានកូន4នាក់កូនបោះលោកអនាថបណ្ឌណាតិចភ្លេចទៅមហាបាសកក្នុងសាសនាញោមកូន4នាក់កូនស្រី3កូនប្រុស1កូនស្រីទី1ឈ្មោះមហាសុផាទីកូនស្រីទី2ឈ្មោះចលៈសុផាទីកូនស្រីទី3ឈ្មោះសុមនីទេវីឯកូនប្រុស1ឈ្មោះកាលៈក៏ដាក់ស្អាតលោកាលៈបើកូនប្រុសហ្នឹងកូនប្រុសតែមួយហ្នឹងឯងលោកសទ្ធិមានកូនស្រី3នាក់ទី1ថាម៉េចញោមកូនទី1មិនថាម៉េចភ្លេចទេហ៎ណងឯងបាក់ស្អែកទេភ្លេចវាឡៅហើយទៅកូនស្រីទី1គឺមហាសុផាទីចលៈសុផាទីទី3សុមនីញោមឈ្មោះសុមនីសុមនីទេវីដល់កូនប្រុសឈ្មោះអីមែនកូនប្រុសកាលៈឃើញទេញោមចាំប្រើតែស្អែកភ្លេចអស់ហើយណែនិយាយអំពីគ្រួសារហ្នឹងញោមគាត់ជាសទ្ធិដែលមានសម្បត្តិមហាសាលក្រោយអំពីតំណែងតអំពីឪពុកគឺបិតាឈ្មោះសុមនៈសទ្ធិទៅទ្រព្យសម្បត្តិរបស់ទាំងអស់ហ្នឹងត្រូវធ្លាក់មកលើកូនគឺអនាថបណ្ឌិកសទ្ធិហ្នឹងតែសម័យនោះគេធ្វើចំនួនជួញតែគេធ្វើចំនួនជួញទៅម្ដង500រទេសសទ្ធិមួយមួយគេជួញអញ្ចឹងគេមានអញ្ចឹងហ៎ញោមទៅម្ដង500រទេះទៅម្ដង500រទេះទៅម្ដង500រទេះហើយលោកសទ្ធិថ្ងៃមួយគាត់ទៅជួញជួញនៅក្រុងរាជគ្រឹះនេះទៅក្រុងរាជគ្រឹះមានផ្លូវមួយគេថាផ្លូវតំបន់សេដ្ឋកិច្ចពិសេសនៅរាល់ថ្ងៃហ្នឹងញោមផ្លូវហ្នឹងផ្លូវកង់រទេះសម័យពុទ្ធកាលគេប្រើកង់រទេះខ្លាំងណាស់ហើយរទេះតទៅគឺតគ្នារហូត500រទេះចឹងនៅរាជគ្រឹះរាល់ថ្ងៃហ្នឹងមានផ្លូវរទេះមួយខោងប្រហែលកន្លះម៉ែត្រញោមផ្លូវហ្នឹងគឺខោងប្រហែលកន្លះម៉ែត្រហ្នឹងគឺថ្មហ្នឹងវាខោងនៅក្នុងវាសាក់ថ្មហ្នឹងញោមចុះសម័យនោះមានឡានមានម៉ូតូមានអាម៉កអីទេអត់ទេគេប្រើដល់រទេះហើយម្ដង500ចូល500ចេញ500ចឹងបានយើងឃើញថ្មសពថ្ងៃហ្នឹងដែរថ្មទៅបាន2ដងហើយតឃើញអាថ្មហ្នឹងពិចារណាថាមិនដឹងជាមួយថ្ងៃមួយថ្ងៃប្រមាណរយរទេះដែលត្រូវរត់កាត់កន្លែងហ្នឹងបានខូងថ្មម្លឹងញោមប៉ិនកង់រទេះហ្នឹងឯងអាណាថាប៉ិនគាត់មានពួកម៉ាក់គាត់ឈ្មោះរីជកហសទ្ធិនៅក្រុងរាជគ្រឹះតាមដីកាខ្លះដាក់ថាត្រូវជាបងប្អូនថ្លៃផងញោមគាត់
គាត់ទៅជួយម្ដង500រទេសអញ្ចឹងបានគេទៅជាសិទ្ធិបានគេជួយច្រើនច្រើនអញ្ចឹងហ្នឹងញោមហើយសោះថ្ងៃហ្នឹងវានៅតអញ្ចេះវានៅមានឡានតាមស្រុកឥណ្ឌាសោះថ្ងៃហ្នឹងហ្នឹងញោមកាលមុនជួយរទេសឥឡូវឡានស្មាឃើញកាទៅហ្នឹងឃើញឡានដឹកអំពៅបើថាក្រុមហ៊ុនអំពៅហ្នឹងបើថាគេទៅហើយមកខ្នល់ហ្នឹងគឺតែគេឲ្យ500ឡានសាឡានកូរ៉េធំធំហ្នឹងណាញោមសាឡានដឹកហ្នឹងសំអំពៅពេញពេញឡានហ្នឹងអញ្ចឹងបើតែយើងទៅចំអាផ្លូវគេចេញមកស្ទះហើយទៅ500ឡានមក500ឡានគេនៅទម្លាប់ហ្នឹងតាំងពីដើមគេ500រទេសឥឡូវគេដាក់500ឡានហើយមកចេញមកចំអាគេដឹកទម្លងចូលទៅរោងចក្រគេម្ដង500ឡានអញ្ចឹងដែរទៅអញ្ចឹងដែរញោមអញ្ចឹងមិនមែនមានតែនោះទេឥឡូវហ្នឹងក៏វាមានច្រើនអញ្ចឹងដែរប៉ុន្តែសម័យនោះវាអស្ចារ្យត្រង់ថាពេលដែលគាត់ទៅជួញក្នុងក្រុងរាជក្រឹត្យព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបានមកគង់នៅវត្តមេលវន្តដែលជាកលន្តកនិវាបស្ថានព្រះបានពំវិសាសាងថ្វាយព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅទីអារាមនោះរាជៈកហៈនេះញោមដំបងឡាយមិនមែនជ្រះថ្លាជាមួយប្រពន្ធទេញោមអើយឮទេអត់ជ្រះថ្លាទេកាលនោះគាត់នឹងដើររកព្រះអរហន្តនេះសទ្ធិមួយឈ្មោះរាជៈកហៈដែលក្នុងនៃការដាក់ថាត្រូវជាសម្លាញ់បោះសទ្ធិអនាថាបណ្ឌិកៈតែនៃការខ្លះដាក់ថាត្រូវជាបងប្អូនថ្លៃកម្មនគាត់អត់ជ្រះថ្លាទេសទ្ធិឈ្មោះរាជៈកហៈនឹងគាត់ធ្វើសមាហរណកម្មរវាងរាជៈកហៈនិងរវាងអនាថាបិណ្ឌអនាថាបិណ្ឌនៅសាវត្ថីឯរាជៈកហៈគាត់នៅរាជក្រឹត្យអញ្ចឹងត្រូវសមាហរណកម្មតំណែងនឹងត្រូវដូរទៅដូរមក500រទេស500រទេសគាត់រស់ស៊ីអញ្ចឹងឯងហើយពីសាវត្ថីមករាជក្រឹត្យមិនមែនចិត្តទេណាញោមជីឡានចេញពីព្រលឹមដល់វិញយប់រាល់ថ្ងៃហ្នឹងបើចង់ទៅហើយផ្លូវស្រួលផងចេញព្រលឹមទៅដល់ប្រលប់អញ្ចឹងបានន័យថាចម្ងាយផ្លូវវាអាចឆ្ងាយតើឆ្ងាយណាស់តែគាត់ទៅដល់រទេសមិនមែនទៅដល់គ្រឿងចាក់អីទេកាលពីមុនហេតុអីបានរាជកហៈហ្នឹងគាត់ដល់ជ្រះថ្លាគាត់ដើររកព្រះអរហន្តគាត់មានបានបាទក្លំចាន់មួយគាត់ដាក់បយួរលើចុងឈើកម្ពស់60ហត្ថញោមហើយគាត់ដាក់អញ្ចឹងគាត់ថាបើសិនជាមានព្រះអរហន្តមែនមានអ្នកចេះហោះមានអ្នកចេះហើរអញ្ចឹងមែនប្រកាសជាតិទៅយកបានក្លំចាន់នឹងបានណាហើយបើសិនតាណាយកបានខ្ញុំជឿទៅលើអ្នកនោះអ្នកនោះនឹងគឺប្រកាសជាព្រះអរហន្តដែលខ្ញុំគួរគោរពដែរកាលនោះមានពួកសាសនាផ្សេងនិក្រុនញោមពួកនិក្រុនតនីតបុត្រអីពួកបូរណៈកសបៈអីនឹងមានសម្បូរបែបណាស់ដែលជាសាសនាប្រឆាំងជាមួយនឹងសាសនាព្រះសម្មាសម្ពុទ្ធនឹងទលួងលោមវលោកសទ្ធិអើយដឹងតាព្រះអរហន្តនឹងគ្នាអាត្មានឹងមានដែរនឹងសាសនានិគុននិគ្រុនដែររថៃណាញោមដឹងតាមានដែរខ្ញុំមិនបាច់ចាំហោះទេអាត្មាមិនបាច់ហោះទេយកបាទចុះមកហើយមកហើយជឿលើសាសនាអាត្មាទៅអេអត់ទេព្រះអង្គហើយបើសិនជាមានមែនហោះយកបានទេបើហោះយកមិនបានអត់ទេអត់ទៅជឿអីទេអញ្ចឹងគ្រូគេនេះក៏គេទៅបច្ចេកកូនសាសឥឡូវកូនសាសឯងទាំងអស់គ្នាណាពេលដែលគ្រូចង់ហោះទៅយកនាំគ្នាចាប់ព្រោះកាលណាអត់ចាប់ក៏អត់ចេះហោះផងចេះប្រឡំគេឲ្យដឹងហ្នឹងញោមប្រុងហោះវើមិនដែរហោះរួចទេប៉ិនឲ្យកូនសាសទាំងឡាយតែពេលដែលយើងរហោះនាំគ្នាទៅចាប់ទៅហើយកុំឲ្យហោះទោះហោះវាមិនរួចដែរបើមិនចាប់ខ្មាស់គេ
ឲ្យសទ្ធិនឹងជឿហើយហើយដាក់បាតមកឲ្យយើងទៅចូលទៅសាសនាយើងយកទ្រព្យសម្បត្តិយកលៀបសការៈចូលក្នុងសាសនាអន្តរថៃយើងទៅដល់ក្រោមបាតនឹងគេប្រងរៀបចំហោះសទ្ធិនឹងឈរចាំមើលចឹងមែនយោញោមអើយចិត្តដល់ម៉ោងបាត់ហើយស្រាប់តែមេគេនឹងគ្រូគេប្រងហោះវើទៅកូនសិស្សគេរត់ទៅចាប់លោកគ្រូកុំហោះលោកគ្រូកុំហោះតាមប៉ុនហោះអត់រួចទេបើធ្វើល្បិចទេញោមហោះមិនរួចទេឥឡូវលោកគ្រូយើងចង់ហោះប៉ុន្តែអាត្មាគ្រប់គ្នានឹងមិនឲ្យហោះដឹងដែរលោកគ្រូហោះបានឥឡូវដោះបាតមកហើយជឿទៅជឿសាសនាអាត្មាទៅរាជាគហៈនឹងតែទេមិនជឿដរាបណាបាតនៅលើអត់មានអ្នកយកបានមិនជឿអត់មានអ្នកយកបានមែនញោមអស់មួយអាទិត្យមួយអាទិត្យស្មើប៉ុន្មានថ្ងៃញោម7ឡោះចាំមួយសប្តាហ៍ប៉ុន្មាន7លើគ្នាគំ7វាស្មើមួយអាទិត្យមែនទេញោមដល់មួយអាទិត្យវាស្មើមួយសប្តាហ៍ត្រូវហើយចឹងអត់ខុសទេអ៊ីសិនអ្នកចេះត្មងឯងដល់ទៅពេលហើយញោមអស់មួយអាទិត្យហើយគ្មានណាយកបានទេបាទនឹងនោះនិយាយអំពីប្រធារៈ2ព្រះអង្គមកព្រះអង្គគឺព្រះមហាមោគលានហើយមកព្រះអង្គទៀតឈ្មោះបណ្ឌលៈភិរៈទ្វាជៈចុះពីភ្នំកិច្ចកោតព្រោះភ្នំកិច្ចកោតនៅឆ្ងាយពីកន្លែងក្រុងរាជគ្រឹះឯងព្រោះភ្នំហ្នឹងវានៅបាំងក្រុងរាជគ្រឹះព័ទ្ធជុំវិញតើហៅថាបញ្ចគិរីភ្នំ5ហ្នឹងអមជុំវិញព័ទ្ធជុំវិញនគររាជគ្រឹះនៅដល់រាល់ថ្ងៃហ្នឹងឯងចុះពីភ្នំកិច្ចកោតមកបណ្ឌបាទតើបណ្ឌបាទហ្នឹងស្រាប់តែគេនិយាយអ្នកស្រុកអ្នកទេសនឹងនៅក្រុងគេនិយាយប្រហែលលោកសទ្ធិរាជៈកហៈគាត់ផ្សងរកព្រះអរហន្តមិនមានផងយើងដឹងតែធ្វើបុណ្យណាទេគ្មានព្រះអរហន្តផងនៅលើលោកនេះបាទខ្លឹមច័ន្ទដាក់មកទឹកហើយគ្មានឃើញណាយកបានផងឮចឹងទៅព្រះមុខកលៀនងាកប្រភ័ក្រមកមើលព្រះបណ្ឌលៈភិរៈទ្វាជៈភិរិយនេះលោកម្ចាស់អវសោតើគួរនឹងខ្ញុំកណាឬក៏គួរនឹងអវសោអ្នកធ្វើបណ្ឌលៈភិរិយទ្វាជៈថានេះមិនបាច់ចាំអវសោទេទុកក៏ខ្ញុំកណាវិញសំដែងរិទ្ធញោមហោះវើទៅទៅយកចង់ម្រាមជើងទាំងពីរញោមយកទៅទបៀតកពូលភ្នំមួយតើយកទៅទបៀតកពូលភ្នំមួយកពូលភ្នំនោះទំហំមួយគៀវត្តហើយមួយគៀវុតវាស្មើនឹង4គីឡូនេះមួយគៀវុតតែញោមស្មើ4គីឡូគៀបរៀមជើងមួយហោះកាត់កពូលភ្នំមកមកហោះលើក្រុងរាជគ្រឹះនឹងរេទៅរេមកមនុស្សឃើញច្បាស់ច្បាស់ទេហងញោមឃើញច្បាស់ចេះទេខ្លះតាមក្នុងកពីបញ្ជាក់ថាខ្លះដល់ភ័យមែនទែនរត់ទៅចូលពីងទឹកហ្នឹងញោមហើយទៅយកជើងអេហ្នឹងក្រោយពីលើខ្លាចវាធ្លាក់ទៅនោះហ្នឹងភ័យមែនទែនឃើញច្បាស់ច្បាស់អញ្ចឹងខ្លាំងទៀតក៏ស្រែកកំហកលោកម្ចាស់អើយកុំដាក់ណាតែលោកម្ចាស់ទៅលាក់មកងប់អស់ហើយនៅក្រុងនេះលោកម្ចាស់គួរណាស់លោកម្ចាស់យកទៅដាក់កន្លែងដដែលវិញទៅរេអស់ចិត្តឯងផ្ទាត់ម្រាមជើងភុចទឹកចូលកន្លែងដើមវិញយកហើយហោះចុះមកមកចាប់យកបាតយកបាតហើយក៏ដាក់ចោលឲ្យទៅរាជកហៈទៅហើយក៏និមន្តបិណ្ឌបាតបន្តទៀតនេះសេចក្តីជ្រះថ្លារបស់រាជាកហៈប៉ុណ្ណឹងឯងខ្ញុំថានេះព្រះអរហន្តហើយនេះហើយដែលយើងត្រូវរកតានេះព្រះអរហន្តពិតប្រាកដលោកក៏និមន្តបណ្ឌបាតធម្មតាអញ្ចឹងទៅខ្ញុំ
តែមនុស្សទាំងឡាយឃើញហេតុការនឹងហើយផ្អើលញោមផ្អើលនោះផ្អើលខ្លះប្តីគេទៅព្រៃបាត់ទៅប្តីត្រឡប់មកវិញប្រពន្ធគេដំណើររឿងប្រាប់បងអើយព្រឹកមិញនេះស្ដែងណាស់ពូលភ្នំមួយហោះរេពេញនគរទាំងអស់ហីណ៎ណាអ្នកប្រើថាលោកម្ចាស់បណ្ឌលអភិរិទ្ធវាជាប្រើរឹកហោះពេញនគរចង់ឃើញម្ដងទៀតកាលហ្នឹងបើសិនមានប្រដាប់ថតនៅលោកក៏ថតហោះពេញ Facebook ហើយញោមបើមិនអត់មានចង់មើលម្ដងទៀតនាំគ្នាលើក្រំទៅតាមបណ្ឌលភិរិទ្ធវាជារហូតដល់វត្តវិលវត្តញោមទៅលោកណែនវត្តញុកអញ្ញាអញ្ញុកអញ្ញាចង់ឲ្យលោកធ្វើម្ដងទៀតឲ្យមើលចង់ឃើញទៅវាអស្ចារ្យពេកព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់សួរអនន្តមនីលអនន្តឬសំលេងអីចេះដូចជាញោករញ៉ាក់ពួកព្រានបងត្រីចែកត្រីគ្នាមិនត្រូវអញ្ចឹងព្រះអង្គសួរអនន្តអញ្ចឹងបាទពេតព្រះអង្គដល់ចម្រើនសំលេងនេះគឺបណ្ដាលនៃមហាជនទាំងឡាយចង់ឲ្យបណ្ឌលៈភិរិទ្ធវាជ្ជៈសម្ដែងរិទ្ធម្ដងទៀតតើបានព្រះអង្គទ្រង់ហៅភិក្ខុទាំងឡាយប្រជុំគ្នាញោមភិក្ខុទាំងឡាយមកជុំគ្នាហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយចាប់ពីពេលនេះតទៅភិក្ខុណាសម្ដែងរិទ្ធភិក្ខុនោះត្រូវអាបត្តិព្រះអង្គបញ្ញត្តិអញ្ចឹងមិនឲ្យសម្ដែងរិទ្ធទេញោមអូកុំតែព្រះហាមទេកុំបីអាត្មាហោះវើហើយរាល់ថ្ងៃនេះនោះប៉ុន្តែព្រះហាមអត់មានអ្នកចេះរត់ដល់រាល់ថ្ងៃហ្នឹងទៅតើនៅដើរនៅជិះម៉ូតូនៅជិះឡានអីចឹងទៅញោមអញ្ចឹងដល់កាលនោះព្រះអង្គហាមអញ្ចឹងហើយរឿងហ្នឹងនៅបន្តទៅទៀតអ្នកនិយាយអំពីសេចក្តីជ្រះថ្លារបស់រាជកហសិទ្ធិចាប់តាំងពីពេលហ្នឹងមកជ្រះថ្លាជាមួយប្រពន្ធជ្រះថ្លាជាមួយប្រពន្ធជាអង្គម្ចាស់ហ្នឹងជ្រះថ្លារហូតទៅដល់ការជ្រះថ្លារបស់រាជកហសិទ្ធិហ្នឹងរកអ្នកណាមួយមកប្រៀបឧបមាអត់មានសិទ្ធិញោមក្នុងក្រុងរាជគ្រឹះថ្ងៃមួយទៅដល់វត្តស្ដាប់ធម៌នៅវត្តវេលវត្តនឹងស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងធម៌ស្ដាប់ព្រះអង្គសម្ដែងចប់ចឹងទៅរាជកហៈហ្នឹងក៏ទៅអរតនីនិមន្តព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃផន្តេភគវីរបស់ពិតព្រះដ៏មានរាភិយដ៏ចម្រើនថ្ងៃស្អែកនេះខ្ញុំព្រះអង្គសម្បរតនីនិមន្តព្រះអង្គនិងភិក្ខុសង្ឃឆាន់នៅនឹងភូមិគ្រឹះរបស់ខ្ញុំព្រះអង្គព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គទទួលដោយតណ្ហិភាពរីករាយនឹងទទួលតែស្អែកតថាគតនឹងទៅអញ្ចឹងធម្មតាញោមព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃតែឆាន់ឧទាហរណ៍ដូចរាល់ថ្ងៃនេះអញ្ចឹងបើញោមទៅមុនលោកបានមកឆាន់នៅផ្ទះញោម10អង្គមកដល់ផ្ទះល្ងាចហ្នឹងញោមបតុកដាក់បតុកតាទេញោមរវល់ឯងមើលទៅតណើបែបរវល់ក្រាលអាសនៈលោកត្រូវឆាន់អីចេះលោកកុំឯណាចេះសំផ្ទះឯងវាំងណនក៏មិនសូវស្អាតត្រូវជូតនេះត្រូវជូតឯនោះមិនអញ្ចឹងហ៎ញោមហើយចោះលោកសេដ្ឋីរាជៈកហៈព្រះម៉ោនទាំងមូលមិនមកមកចំហៀងទេញោមម៉ោននេះម៉ោនទាំងមូលហើយភិក្ខុសង្ឃរាប់រយអង្គមកថែមទៀតជាបរិវារប្រាប់អ្នកបម្រើនៅផ្ទះនៅភូមិគ្រឹះទាំងប្រុសទាំងស្រីទាំងខ្ញុំប្រុសទាំងខ្ញុំស្រីទាំងអ្នកបម្រើនៅផ្ទះទាំងបាលម៉ានហ្នឹងសូមឲ្យជួយរៀបចំអាសនៈព្រះអង្គនៅភិក្ខុសង្ឃអ្នកខ្លះនៅខ្វះទឹករែកទឹកអ្នកខ្លះយួរទឹកអ្នកខ្លះត្រូវស្វែងរកអាហារអ្នកខ្លះរកអស់ត្រូវធ្វើម៉េចឲ្យស្អាតស្អែកឡើង
ព្រះសម្មាសម្ពុទ្ធនិមន្តមកចៃដន្យសទ្ធិអនាថាបណ្ឌិកៈនេះញោមឯងធ្វើដំណើរពីសាវត្ថីទៅ500រទេះទៅជួយនៅនឹងនោះញោមទៅទៅដល់ផ្ទះរាជកហៈព្រោះគាត់ទម្លាប់គាត់ទៅជួយទៅសម្រាកនៅផ្ទះរាជកហៈហើយជាប់សាច់ជាប់ឈាមគ្នាផងហើយណាមមួយស្និទ្ធស្នាលគ្នាផងហើយសទ្ធីហើយសទ្ធីគេមកពីនគរផ្សេងមកដល់នេះត្រូវមកសម្រាកនៅផ្ទះរាជកហៈនឹងសពពេលចឹងហើយញោមតែមកដល់រាល់ដងមកដល់គេទទួលរាជកហៈអីគេទទួលហើយអ្នកផ្ទះនឹងគេដូចជាឃើញអនាថាបិណ្ឌមកគេសុបាយគេតតែទទួលស្រាប់តែមកលើកនេះអត់ទទួលញោមប្លែកទៅមកចុះគេអាឡៃរវល់រៀបចង្ហាន់លោកស្អែកញោមញោមមានណាគេមករវល់រឿងសទ្ធីឯងមកហើយរាជកហៈក៏គេអត់បានខ្វល់ជាមួយនោះអាឡៃទៅក្រាលអាសនៈអាឡៃទៅរៀបនេះអាឡៃទៅរៀបនោះគាត់អានេះគិតទៅមកបើមនុស្សយើងធម្មតាអន់ចិត្តឥឡូវញោមជឿដែរមករដងគេទទួលមកលើកហ្នឹងមិនទទួលអន់ចិត្តឥឡូវអីបែបឯងមកញឹកពេកគេធុញហ្នឹងមើលទៅបើគេលេងនិយាយរអឯងអស់ហើយឃើញទេញោមប្រកាសយើងងអញ្ចឹងហើយជាពិសេសរឿងប៉ុនហ្នឹងអញ្ចឹងប៉ុនភីច្រើនអញ្ចឹងទៅប៉ុនយើងត្រូវយកសបត់ទៅប្រាប់គេមិនអញ្ចឹងឯងញោមហ្មងយកសបត់បងណាអញ្ជើញនេះធៀបសម្បត្តិខ្ញុំប៉ុនខ្ញុំណាបងសូមអញ្ជើញទៅប៉ុនខ្ញុំផងចាស់ចាស់ចាស់មិនអីទេចាំខ្ញុំទៅចាស់ចេញពីផ្ទះមួយទៅផ្ទះមួយទៀតដល់ថ្ងៃប៉ុនវាមនុស្សច្រើនទទួលវាមិនអស់ទទួលនេះចេះមិនមែនគួយឲ្យសពគ្នាណាមែនទេញោមមែនគួយសពគ្នាណាអាឡៃតែញឹមនេះផ្លេចទៅនោះគេមកដែរលេងបានទៅញឹមនោះនោះថាបដ້ອຍកាលទៅដល់ផ្ទះឯងសបុតហុចទៅឯងសិតទៅផ្ដាំឯងកុំឲ្យខានទៅឯអ្នកទៅឯអ្នកទៅឯងមកវិញមុខមើលឯងផខ្ពើមហូបបបហ្នឹងឃើញទេញោមចាំមើលបានតែម្ដងនេះយាយឯងឃើញទេងោបាត់ហើយទៅងោងោមិនញោមងោមិនវិញងោអេងោខ្ទួយងោខ្ទួយមកដល់តាំងខ្ទួយទៅវិញទៅហ្មងញោមណែអញ្ចឹងបានថាប្របាកណាស់ញោមដល់តែយើងយល់ដូចអាណាថាបិណ្ឌហ្នឹងគាត់អត់មានខឹងរាជកហៈទេហើយគាត់សទ្ធីផងសទ្ធីហ្នឹងគ្នាគាត់មក500នាក់ហើយតំណែងរបស់គាត់500រទេះដែលត្រូវមកហ្នឹងចុះសពម្ដងគេទៅផ្ទះគេទទួលគេរៀបកន្លែងឲ្យគេរៀបអាសនៈហើយរាជកហៈម្ចាស់ផ្ទះនឹងមកសន្តានាគ្នាមកប្រស្រ័យតកតងគ្នានឹងដូចជាស្និទ្ធស្នាលចុះលើកនេះមិនក៏អត់អញ្ចឹងគាត់ក៏គិតអ្នកគាត់គិតចេះគេគាត់មិនគិតអកុសលទេគាត់គិតថាហេរាជកហៈបែបស្អែកមានរវល់ពិធីបូជាយញ្ញឯងហ្នឹងឬក៏ស្អែកគេរៀបមង្គលការកូនគេយ៉ាងម៉េចបានគេរវល់ណាស់នោះហើយក៏ស្អែកគេធ្វើពិធីយាងព្រះមហាក្សត្រប្របាទពំបិសាយកមកសោយព្រះស្ងោយនៅភូមិមកគ្រឹងចេះបានរវល់អះឲ្យគេរវល់ក៏រវល់ហើយសិនចុះយើងរកកន្លែងអង្គុយសិនណារកកន្លែងអង្គុយខ្លួនឯងណាខ្ញុំមកផ្ទះគេរកកន្លែងអង្គុយស្មើយើងទៅរួចខ្ញុំគេអត់អញ្ជើញមកម៉ាក់រួចទេតើអាយុហើយមកលោកទៀតហិតទៅទៅលេងរួចបាត់ខ្ញុំទៅផ្ទះគេគេអត់មុនដែលឃើញលោកណាគេអត់មុនហ៊ានឡើងផ្ទះគេទេអត់មានទេវាតល់តែទៅនិមន្តវាតល់តែនិគុណណាមុនចូលនិគុណមុនកងអ្នកលោកចឹងឯងខ្ញុំនិគុណមុនឆាន់ហើយបើអត់និមន្តឆាន់មិនខ្ចីឆាន់ទៀតលេបទឹកមាត់ចោល
ណាញោមណោជ្រុលដាក់ស្វាយហើយបុកអំបិលហើយស្វាយប្រាំប្រហុកនឹងទៀតលេបចោលតើតែញោមប្រកេតបានលោកឆាន់ហើយនេះញោមលោកអញ្ចឹងតែអាណាថាបិណ្ឌអត់ប្រកាន់អញ្ចឹងទេព្រោះគាត់ប្រសាហ្នឹងគាត់មិនមែនអ្នកមានសិលអីសិក្ខាបទវិន័យឯដូចលោកអត់ទេអញ្ចឹងគាត់អញ្ជើញមកដល់គាត់អង្គុយកន្លែងសំគួរណែរាជកហៈហ្នឹងគាត់រៀបចំអាសនៈហើយរៀបចំអាសនៈហើយត្រឹមត្រូវរៀបចំកន្លែងព្រះសម្មាសម្ពុទ្ធហើយរៀបចំរួចរាល់ដៃគាត់ក៏ដើរមករកអនាថបណ្ឌិកសទ្ធិមកដល់ហ្នឹងក៏និយាយអត់មានថាសុំទោសអីសុំអីគេទេអត់ទេអនាថបណ្ឌិត្រូវសួរមុនមិនទៅលោកសទ្ធិស្អែករវល់ការងារអីហ៎រៀបចំផ្ទះសម្បែងអីភូមិមកគ្រឹះអីស្អាតបាតល្អម្លេះស្អែកនឹងរៀបការកូនហ៎ហើយក៏ស្អែកនឹងធ្វើពិធីបូជាយញ្ញអីឬក៏ស្អែកនឹងត្រូវយាងព្រះករុណាព្រះបាទពំវិសានឹងមកសោយព្រះស្ងោយនៅភូមិមកគ្រឹះរបស់លោកសទ្ធិទៅបានរាជកហៈតបថាមរិលោកសទ្ធិអាតាមពិតទៅខ្ញុំអត់មានការកូនអីទេហើយក៏មិនមានបូជាយញ្ញអីដែរហើយខ្ញុំនេះក៏មិនបានយាងប្រករណាជីវិតដំណកលលើត្បូងរបស់ខ្ញុំមកដើម្បីយាងមកសើចមកស្ងោយនៅភូមិមកគ្រឹះនេះដែរក៏អត់ដែរនេះហើយចាំបើអត់មិនក៏រៀបចំដោយសម្បើម្លេះដោយកម្មវិធីនឹងធំដុំណាតើបារិជ្ជកហៈនឹងក៏តបថាមនុស្សលោកសេដ្ឋីគឺស្អែកនឹងខ្ញុំយាងព្រះសម្មាសម្ពុទ្ធមកសើចមកឆាន់ចង្ហាន់ដល់ហ្នឹងនឹងវិខុសក់មិនដែលឮឈ្មោះពុទ្ធសាសខ្ញុំអនាថាបណ្ឌិតខ្ញុំអត់ដែលឮសោះហើយមិនដែលទាំងជួបពុទ្ធសាសគ្រាន់តែឮប៉ុណ្ណឹងរោមបាស់ត្មងញោមព្រឺសបល់ញ៉ែដល់ធ្លាប់ព្រឺដែរគ្រាន់តែឮផ្លែចង់ជួបព្រះត្មងហេតុអីឥឡូវសួរថាហេតុអីធម្មតាយើងមិនដែលស្គាល់យើងមិនខ្វល់ទេញោមចុះគាត់អត់ដែលស្គាល់ព្រះផងគ្រីចកហៈប្រាប់ថាលោកសេដ្ឋីស្អែកនេះព្រះសម្មាសម្ពុទ្ធនឹងយាងមកឆាន់ចង្ហាន់នៅផ្ទះរបស់ខ្ញុំព្រឺសបល់ព្រឺស្បែកភាំងអស់ផ្លឹកហ្នឹងញោមស្គាល់ពាក្យផ្លឹកទេផ្លឹកទៅមកភាំងមកភាំងហ្នឹងទៅសួរម្ដងទៀតថាម៉េចលោកសេដ្ឋីថាម៉េចថាស្អែកខ្ញុំយាងព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃមកឆាន់នៅផ្ទះរបស់ខ្ញុំភាំងម្ដងទៀតលើកទី2ញោមភាំងព្រោះដោយតែអារម្មណ៍នឹងវាផ្លឹកឈ្មោះនឹងវាបរុសពេកព្រះសម្មាសម្ពុទ្ធនឹងម្ដងទៀតលើកទី3សួរម្ដងទៀតឆ្លើយប្រាប់អញ្ចឹងម្ដងទៀតទៅបានធម្មតាញោមលើកទី3ទៅហើយភ្ញាក់ខ្លួនណាស់ដឹងណាស់ហីព្រះសម្មាសម្ពុទ្ធចាឥឡូវខ្ញុំធ្វើម៉េចបានទៅជួបព្រះអង្គទៅខ្ញុំចង់ជួបព្រះអង្គណាស់ខ្ញុំប្រាថ្នាណាស់ដើម្បីជួបព្រះអង្គឥឡូវព្រះអង្គនៅទីណាប្រាប់ដល់លោកសទ្ធិរាជកហៈអញ្ចឹងណាញោមឥឡូវថ្មលើកឡើងត្រង់ចំណុចប៉ុណ្ណេះសិនញោមចុះហេតុអីក៏នៅលើព្រះសម្មាសម្ពុទ្ធផ្លែតមិនក៏ភាំងព្រឺសបល់ញោមមកព្រឺសបល់ភាំងដោយសារអីហើយសួរតើអាចដែលជួបព្រះថាមិនដែលជួបទេដែលថ្វាយគុំថាមិនដែលទេតែដោយមានកម្មដែលបានបំពេញជាកុសលពីអតីតមកមិនអញ្ចឹងហ៎ញោមមកអតីតគាត់ប្រាថ្នាថាម៉េចប្រាថ្នាថាចំពោះពុទ្ធម្អងដែលពនាមបត្តមុទ្រៈនោះញោមសូមឲ្យខ្ញុំព្រះអង្គបានជាឧបាសកដ៏ល្អមួយរូបហើយជាអ្នកប្រកែផ្នែកខាងឲ្យទៀន
ហើយនឹងមានការតែងតាំងអំពីពពុទ្ធមួយព្រះអង្គនេះកាលអនាគតអញ្ចឹងកាលនោះមិនពពុទ្ធបត្តមុតរៈជាកោទុកមិនអញ្ចឹងឯងយល់មែនមនីលោបាសកសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចនៅសល់មួយសែនកັບទៀតនៅក្នុងសាសនាពពុទ្ធពនាមសមណកោដំអ្នកនឹងបានសម្រេចកើតមកក្នុងជាតិចុងក្រោយហ្នឹងឯងយល់មែនជាតិពេលជួបព្រះសម្មាសម្ពុទ្ធសមណកោដំហ្នឹងក្រណែលឺព្រះភ្លៀងចង់ជួបព្រះត្បងញោមញោមអើយដូចមនុស្សប្រុសមនុស្សស្រីគេស្រឡាញ់គ្នាតាមរយៈម៉ែឪអញ្ចឹងនេះម៉ែថាល្អម៉ែខាងនេះក៏ថាល្អអាហ្នឹងចាស់ពីដើមភាសានិយាយណាញោមកូនកំមុំក៏មិនដែលឃើញកូនកលាស់ឯកូនកលាស់នេះក៏មិនដែលឃើញកូនកំមុំកាលបានកូនកំឡោះមកឯងមើលមុខតិចទៅណោះកាលអត់មានរូបថតរូបអីនោះញោមអើយកាលបានដល់ថ្ងៃចង់មើលមុខកូនកំមុំដល់ហើយមុខអាម៉េចទៅណោះចាំមើលចុះតែនេះមិនមែនទេកាលណាឮផ្លែតថាព្រះសម្មាសម្ពុទ្ធនឹងនិមន្តមកស្អែកចង់ជួបព្រះចង់នោះមហាចង់ញោមអើយចង់នោះមហាចង់ចាឥឡូវនឹងគួរឲ្យខ្ញុំទៅជួបព្រះនៅកន្លែងណាទេលោកសេដ្ឋីថ្ងៃនេះជួបព្រះមិនបានទេស្អែកព្រះអង្គនឹងយាងមកឲ្យទ្រាំទៅចាំស្អែកយើងធ្វើបុណ្យដល់អ្នកគ្នានៅអត់សុខញោមចង់ទៅជួបព្រះមិននឹងនិយាយយ៉ាងម៉េចអបនិស័យដែលប្រាថ្នាមកជួបព្រះទៅឲ្យដូចឮតាពាក្យព្រះភ្លាមគឺចង់ជួបព្រះប៉ិនអត់ទាន់បានជួបព្រះទេញោមចប់ប៉ុណ្្នឹងឯងសូមអនុមោទនាបើដល់ម៉ោងហើយការសម្ដែងធម៌ស្លេះប៉ុណ្ណេះសិនប្រវត្តិអនាថបណ្ឌិកសេដ្ឋីណាញោមណាមានចំណុចលឹះលោះខ្វះខាតយ៉ាងណាសូមញាតញោមអភ័យទោសដោយក្តីអនុគ្រោះហើយមុននឹងបញ្ចប់ពធលវិលីអាកាសនេះសូមលើកនៅបុណ្យកុសលបាលមានទៅជូនដល់លោកបាសកអំសែងហាវឆោមដែលបានធ្វើការលកិរិយាទៅកាន់លោកខាងមុខសូមទទួលត្រេកអរអនុមោទនាបុណ្យនឹងបានរួចចាកអំពីទីដ្ឋោទៀតទៅកាន់សុគតិភពដ៏វិសេសវិសាលយ៉ាងទៀតប្រគល់ម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ស្ដាប់ពធទាំងនៅទីនេះទាំងតាមបណ្ដាស្ថានីយ៍វិទ្យុរបស់នទីអប់រំជីវិតតាមគន្លងពុទ្ធសាសនាសូមបានចំណែកនៃធម្មទានពលគឺបញ្ញាទីបំផុតសូមបានរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអយ៉ាងសង្ឃពេញអ្នកសមត្ថាធរទេសនាសម្ដែងអំពីប្រវត្តិរបស់អនាថបណ្ឌិកសេដ្ឋីឧបាសកទី2ក្នុងប្រសាសនាសន្មតថាស្លេះប៉ណេះសិនអេវ៉ាំង